ភេទទាំងអស់គ្នាដែលនិយមតាមតានសេហម៉ូតូឥឡូវនេះនៅពីមុខខ្ញុំនេះគឺ Honda Forza 300cc បាទ model ថ្មី2018បដូររូបរាងថ្មីបាទនេះរូបរាងខាងក្រៅលោកអ្នកអាចបានមើលទាំងអស់គ្នាប្រាំង ABS បាទ ABS ប្រាំង Nissan Sensor information A information B ដែលយើងអាចស្រេនៅក្នុងនេះបាទ information B ខ្លាញ់ផ្ដាច់ម៉ាស៊ីនផ្ដាច់ដំណើរការសុំផ្លូវមើលខាងមុខវិញលើយ៉ាងបែបណាបាទអើលើបាទស្អាតតែโอเคสําหรับลูกเนี่ยได้เนี่ยจ้องชิมอโตได้ปลายพิเกกําลังคลั่งออโตเมติก 300cc บาทมาดอสขมายอย่างงี้ลอยบ่ค่ะโอเคអរគុណដែលបានទស្សនាហើយសូមជួយ subscribe វីដេអូផងយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតបាទអរគុណជម្រាបលា